ជំរាបសួរពុកម៉ែបងប្អូនខ្ញុំគឺអង្គបញ្ញាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំជាមួយនឹងវីដេអូថ្មីថ្ងៃនេះផងដែរគឺខ្ញុំនឹងមកថតវីដេអូថ្មីមួយដែលនិយាយអំពី My University Life និយាយអំពីជីវិតនៅសាកលវិទ្យាល័យនៅក្រៅប្រទេសរបស់ខ្ញុំថាវាយ៉ាងម៉េចដែរខ្ញុំធ្វើអីខ្លះតើរៀនយ៉ាងម៉េចដែររៀនអ្វីខ្លះកាលវិភាគយ៉ាងម៉េចដែរញ៉ាំអីពេលថ្ងៃពេលព្រឹកពេលយប់អីចឹងទៅហើយខ្ញុំគេមិនដែរទំលាប់ខ្ញុំទៅរៀនមិនដែរអញ្ចឹងខ្ញុំអត់មាននិយាយអីច្រើនទេក៏នឹងគិតថាពុកម៉ែបងប្អូននឹងតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់និងជួយគាំទ្រខ្ញុំតាមរយៈការចុច like share comment subscribe ទៅ channel របស់ខ្ញុំហើយកុំឲ្យខាតពេលវេលាយូរចូលទៅកាន់វីដេអូនេះទាំងអស់គ្នាអូខេ let's goពី49នាទីខ្ញុំអត់ទាន់ហូបអីទេនេះគឺជាអាហារថ្ងៃត្រង់របស់ខ្ញុំដែលមានបាយសាច់មាន់ជាមួយនឹងពងទាពងមាន់មួយពងមាន់ចៀនហើយថ្ងៃនេះដោយសារតែថ្ងៃនេះខ្ញុំមានតិចដែរនេះមានវ៉ាន់ចៀនកុងឆឹងវីនលុនជាមួយនឹង Python គឺ Suji Fancy ខ្ញុំបានទៅចេញពីរៀនហ្នឹងខ្ញុំបានទិញខ្ចប់វាមកទុកនៅក្នុងដបខ្ញុំឥឡូវម៉ោង2ហើយគេថាបងខ្ញុំទុំទៅក្រោកមិញដែរទីព្រោះអីថាថ្ងៃហ្នឹងរៀនពីព្រឹកពីខ្ញុំបានមើលមិនអញ្ចឹងដោយសារតែខ្ញុំរៀនពីព្រឹកអញ្ចឹងទៅខ្ញុំក្រោកពីព្រឹកដែរដើម្បីទៅរៀនហើយទៅគេមិញហ្នឹងគេអត់រៀបចំទេតែឥឡូវខ្ញុំយកបាយនេះទៅកម្ដៅសិនបងទៅពាក់កាតព្រោះបើអញ្ចឹងខ្លាចភ្លេចអត់មានអីចូលបន្ទប់ទៅពាក់កាតហើយគឺយើងយកបាយនេះយកទៅដាក់ម៉ាស៊ីន microwave ហើយនឹងយកភេសជ្ជៈយើងបន្តទៀតអូខេអញ្ចឹងតាមដានមកខ្ញុំទាំងអស់គ្នានេះគឺខ្ញុំដាក់កម្ដៅ3នាទី3នាទីអញ្ចឹងចាំពេលវាហើយចាំខ្ញុំថតបន្តទៀតអត់មានអីថតទៀតទេអញ្ចឹងចាំហើយយើងថតឲ្យមើលបន្តទៀតអូខេយ៉ាហើយមកហូបយើងនេះក្តៅហើយរួចហើយក្រោកវាscan card ចឹងយើងទុកវានៅនេះសិនហើយយើងញ៉ាំទៅទេវាអត់ខានចឹងយើងត្រូវទៅ
Thật chưa biết gì chưa cái chuyện này thì here's my coke. Xong được mà chưa phải ăn tuổi. Ok ពុកម៉ែបងប្អូនឥឡូវគឺថាខ្ញុំបានហូបអាហារហើយអីខ្ញុំបានហូបបាយរួចហើយឥឡូវខ្ញុំយកចានទៅលាងក៏ដូចជាប្រមូលសម្រាមរៀបចំតុរបស់ខ្ញុំហើយយើងចេញទៅកណ្ដៅដើម្បីទៅពីព័ត៌មានអគារព័ត៌មានសៀន information building ដើម្បីដោះស្រាយបញ្ហាអូខេឥឡូវនេះគឺខ្ញុំចាប់ផ្ដើមរៀបចំអីវ៉ាន់ដើម្បីទៅអគារនោះដើម្បីទៅសេរបាយការណ៍សម្រាប់ថ្ងៃស្អែកអូខេអញ្ចឹងខ្ញុំសូមរៀបចំអីវ៉ាន់សិនYes នេះគឺជាម៉ោងដែលខ្ញុំត្រូវទៅធ្វើ report ណាធ្វើរបាយការណ៍គ្រូគឺម៉ោងUlysses គឺជាម៉ោងពិសោធន៍រូបនៅទីនេះផងដែរគឺយើងត្រូវមានក្រដាស់ report នេះដើម្បីសរសេរនៅទីនេះអស់ហើយអូមានស្អីPacks. Alright អញ្ចឹងគឺខ្ញុំរៀបចំឲ្យបានគឺមាននេះគឺជាកាតាបកាមេរ៉ា passport ដបទឹកជាមួយនឹងកាបូបប៊ិចព្រមទាំង power bank ផងដែរហើយខ្សែ charge នេះគឺជាសភៅមិញហ្នឹងហើយនេះគឺជា report ហើយនេះគឺជា tablet របស់ខ្ញុំហើយទូរស័ព្ទខ្ញុំពងសាកនៅកាតសិស្សរបស់ខ្ញុំឥឡូវនេះគឺ time for makeup ម្ដងអញ្ចឹងខ្ញុំជៀបពាក់កៅអៅសិនអូខេ let's go ពីលើចឹងកុំភ្លេចពាក់កាតបើសិនអត់មានកាតទេអត់មានអីចូលបន្ទប់អត់មានអីចេញក្រៅដងអត់មានចេញក្រៅពីដបងដងហើយអត់អាចចូលក្នុងសាលាបានទេតសុំអ៊ំ
ông nè diếm cho xong qua rồi mới kia thôi bẻ cài biết bật tu chia về nơi cài hiện cái đá còn đá về nơi làm việc sau chia nó cứ chia là bỏ nhông nó cứ chia lại để nhông một nữ qua bộ mang khơi nhẫn nó cứ lại khiêu nó cứ dừng lại để nhông một nữ ấy I think it's not under for person rồi ní và hai giờ mỏng bấy cứ nhông thở đa đà kia mới nút cứ nhông thở kia mới nút cứខ្ញុំត្រូវទៅដើរទៅអាគារមួយនោះដើម្បីដោះស្រាយកិច្ចការរបស់ខ្ញុំសាលារបស់ខ្ញុំឥឡូវគឺជារដូវផ្ការីកនៅខាងក្រៅនេះគឺមានផ្កាស្អាតៗជាច្រើនខ្ញុំនឹងបើអាចខ្ញុំនឹងថតជារូប fix ឲ្យមើលខ្ញុំទៅក្នុងសាលាហ្នឹងសុំធ្វើការសិនចាំរួចរាល់ចាំខ្ញុំចេញមកក្រៅមកថតទៀតអូខេ let's go นี่ทางเลยเดี๋ยวเราต้องไปชัดหนึ่งเลย one two one 怎么说啊不是 one two one 啊啊对啊好的谢谢我上上2,000 years later đây bộ màn phone là nếu mình nơi không cái lại office crew mà nhưng mà bàn thò thế có vấn đề admin ấy thế còn là pram cọt hàng nhom sông cài thì tụ sạp đấy cọt cọt đồ ao cọt cọt cài ao nơi không system là tay cọt sông hơi cạn sơ dưới Đây thì thay nhung thương đây nói là nhung thở từ thừa hàng kinh nghiệm nhắm đấy sau nên thành nhà mấy khác như đấy xong cùng ai ôn mưa được đi tam ăn nhiều thành nhà mấy khác em ăn không đi nghiện
ចាំទៅដល់នោះចាំជួបទាំងអស់គ្នា I've been very used to find my continent. And it's strange and morbid, I don't live as supposed to send. But I am young enough. I guess I'm kinda lazy then. Hey, yeah. Cause it's hard for me to lose tonight and find more time. It's hard to figure out. And we can, maybe we can do a one night stand, yeah. And it's hard for me to lose tonight